ស្វាគមន៍សាច់ថ្មីមកកាន់កម្មវិធីហុងស៊ុយបែបវិទ្យាសាស្ត្រវគ្គទី2បាទតោះយើងមកបន្តតាមដានទាំងអស់គ្នាថាតើហុងស៊ុយបែបវិទ្យាសាស្ត្ររបស់យើងដែលយើងតែងតែនិយាយលើកយកប្រធានបទមួយមួយមកនឹងពិសោធន៍បានដោយរបៀបណាហើយតើហេតុអ្វីទើបបានជាបុគ្គលជោគជ័យមួយចំនួនសម្រាប់ចិត្តថានឹងមកជឿលើហុងស៊ុយបែបវិទ្យាសាស្ត្រនេះបាទចា៎អ្នកគ្រូយើងសិក្សាពីអីទៅហុងស៊ុយបែបវិទ្យាសាស្ត្ររបស់យើងហុងស៊ុយវិទ្យាបែបវិទ្យាសាស្ត្រយើងសិក្សាពី5ធាតុដែលនៅជុំវិញខ្លួនយើងហើយសិក្សាពី5ធាតុដែលនៅក្នុងខ្លួនយើងមនុស្សយើងនៅក្នុងខ្លួនក៏មាន5ធាតុនៅក្រៅខ្លួនក៏មាន5ចាធាតុទាំង5បាទធាតុទាំង5គឺនៅក្នុងខ្លួនយើងក៏មាននៅក្រៅខ្លួនគឺនិយាយពីធម្មជាតិចាចាធម្មជាតិហើយដែលបានខ្ញុំហ៊ាននិយាយថាធម្មជាតិយើងមើលតាមទិសនីមួយនីមួយអ្នកដែលបង្ការថាទិសខាងលិចទិសខាងកើតទិសខាងជើងទិសខាងត្បូងទិសនឹងធាតុអីខ្លះការពិតជាតារាសាស្ត្រទាំងអស់ចាមិនមែនជាជំនឿទេយើងមើលថាទិសខាងជើងទិសខាងជើងហេតុអីបានក៏ខាងវិជាហុងស៊ុយគេថាទិសខាងជើងគឺទិសធាតុទឹកចាយើងក៏លេខមើលនៅពេលដែលយើងទៅខាងពាកភាគខាងជើងបើនិយាយរាប់ពី0ប្រទេសយើងទៅភាគខាងជើងគឺប្រទេសចិនទៅចាយើងកាន់តែទៅភាគខាងជើងយើងកាន់តែតិចតិចបាទឃើញទេបាទចាដល់តែពេលកាលណាយើងទៅភាគខាងជើងតិចនឹងហើយគឺចំណុចដែលថាធាតុទឹកគេឲ្យថាភាគខាងជើងគឺធាតុទឹកចាបាទភាគខាងកើតភាគខាងកើតស្អីគេវិញធាតុឈើភាគខាងកើតធាតុឈើបាទធាតុឈើអញ្ចឹងមកណាធាតុឈើយើងមើលព្រះអាទិត្យរះពីកើតទេបាទចាគឺការរីកលូតលាស់បាទហើយយើងមើលដើមឈើហាត់អីបានគេដាក់ថាទិសខាងកើតធាតុឈើអញ្ចឹងព្រះអាទិត្យដែលថារះហើយនឹងលិចនៅទិសខាងលិចចាបានន័យថាជារៀងរាល់ថ្ងៃគឺព្រះអាទិត្យរះហើយក៏ព្រះអាទិត្យលិចលិចដូចគ្នាអញ្ចឹងការវិលរបស់លោករបស់ផែនដីហ្នឹងគឺជាប្រចាំរៀងរាល់ថ្ងៃអញ្ចឹងគេឲ្យដាក់ថាទិសខាងកើតគឺទិសធាតុឈើអញ្ចឹងការសម្ដែងថាការលូតលាស់កំណត់ឆ្នៃប្រឌិតយើងមើលដើមឈើនៅពេលដែលវាកាន់តែលូតណាយើងមើលដើមឈើចោះណាកាត់ចុងពុបវានៅតែលូតដដែលអញ្ចឹងធាតុឈើធាតុឈើបើប្រៀបធៀបជាមួយមនុស្សវិញបានន័យថាជាមនុស្សដែលឆ្លាតជាមនុស្សដែលមានការគិតមិនឆប់ឆោលឬថាចង់និយាយថាគិតលូតលាស់រហូតលូតលាស់រហូតកំណត់អត់ចាល់ទេចាហ្នឹងធាតុឈើប៉ុន្តែធាតុឈើឈើរស់បានបើឈើអត់ទឹកណាបើឈើអត់ទឹកឈើហ្នឹងគេហៅឈើកប់បាទហើយហ៎ចុះបានគេនិយាយថាធាតុទឹកក៏កើតធាតុឈើបាទឈើរស់បានគឺត្រូវយកទឹកទៅស្រោចហ្នឹងឈឺសួរថាភាពជាក់ស្ដែងឬអត់ចំណេះរបស់ឈើគឺទឹកហ្នឹងឯងចាយើងដាំដើមឈើបើយើងអត់មានទឹកមកជួយផងធ្វើម៉េចយើងរស់តែយើងក៏លេចមើលតាអ្វីដែលគេនិយាយហ្នឹងវាប៉ិតឬអត់អញ្ចឹងហុងស៊ុយគេនិយាយរឿងអញ្ចឹងចា៎បើសិនជាខ្លួនយើងរាសីយើងធាតុឈើបើណាឈើយើងរយរយឈើបែបខ្សោយឈើខ្វះទឹកអញ្ចឹងយើងថែមរាសីរបស់យើងដោយសារអីគឺយកធាតុទឹកមកជួយយើងបើនេះថាតួខ្លួនយើងធាតុឈើតែឈើយើងខ្សោយអញ្ចឹងយើងត្រូវការធាតុទឹកមកជួយរាសីយើងដើម្បីឲ្យដើមឈើរបស់យើងនឹងរីកលូតលាស់បាទចាឃើញទេខ្លួនយើងក៏ត្រូវកែដោយវិធីហ្នឹងផ្ទះក៏កែដោយវិធីហ្នឹងដូចគ្នាបើសិនជាផ្ទះយើងបែរទៅទិសខាងកើតតែទិសខាងកើតយើងអពមង្គលបាទយើងក៏ត្រូវការតែងក្នុងផ្ទះត្រូវប្រើធាតុទឹកដើម្បីឲ្យទិសខាងកើតរបស់យើងហ្នឹងរឹងមាំដើម្បីឲ្យឈើយើងហ្នឹងគឺរឹងមាំយើងមិនមែនប្រើឈើដែលគេកាប់ងាប់ចោលទេគឺតែថាប្រើឈើដែលមានដូចថាជីវិតចាចារីកលូតលាស់អត់ឆាប់ឆោដូចគ្នាចឹងយើងមើលថាមុខរបរវិញបាទសម្រាប់មុខរបរតារាយើងត្រូវការឲ្យមនុស្សទូទៅគឺមើលមកយើងឃើញថាអូយើងនឹងលេចធ្លោយើងល្បីយើងអីទៅហ៎គឺការតាក់ទងនឹងតារាគឺធៀបភ្លើងទៅហ៎ចាដើម្បីឲ្យភ្លើងរឹងមាំតែយើងគួរធ្វើអីច
ឈើមកជួយភ្លើងបាទហេតុអីខ្ញុំឲ្យជាមីប្រាប់ធៀបឈើអញ្ចឹងចាខ្ញុំប្រើធៀបឈើដែរហ្នឹងចាការកាយគឺកាយបែបហ្នឹងទី1យើងកាយខ្លួនយើងយើងត្រូវមួយធៀបអីទី2ក្នុងផ្ទះយើងដែលគាត់ធៀបអីដែលល្អជាងគេអញ្ចឹងខ្ញុំមើលថាទិសខាងត្បូងគឺទិសធៀបភ្លើងចាទិសធៀបភ្លើងគឺដើម្បីសូឲ្យគេឃើញថាយើងអស់ចាឬមិនអស់ចាចាំបើអ្នកដែលរ៉ូស៊ីធ្វើការពាក់ព័ន្ធនឹងគេឈ្មោះកិត្តិយសខែជាងគេគឺទិសខាងត្បូងហ្នឹងហ្មងចាខូចគេឈ្មោះក៏នៅតែទិសខាងត្បូងបាទផ្ទះហ្នឹងនៅឲ្យកិត្តិយសយើងដណ្ដាបគេបង្ខូចគេឈ្មោះក៏ទិសខាងត្បូងមានបញ្ហាបាទដូចទិសខាងលិចចឹងព្រះអាទិត្យលិចបាទចាព្រះអាទិត្យលិចបើយើងមើលថាហេតុអីបានយើងដាក់ទិសខាងលិចទៅទិសធាតុមាសបាទចាអ្នកខ្លះថាទិសខាងលិចហ្នឹងសុយលើអត់ល្អឯងលិចលងតាប៉ិតគេបានបែកក្បាលទិសខាងលិចកើតអីអញ្ចឹងអាហ្នឹងគឺអារម្មណ៍បាទបាទចាបើសិនជារិស័យយើងឆុងទិសខាងលិចបើយើងកេងទៅទិសខាងលិចអាហ្នឹងមានបញ្ហាសុយមែនចាសុយមែនតែបើរិស័យយើងត្រូវជាមួយធាតុមាសយើងកេងទៅទិសខាងលិចគឺហេងបំផុតបាទស្រាប់អ្នកដែលរ៉ូស៊ីតាក់ទងនឹងខាងហេរ៉ាញ់វត្ថុកាមីក្រូហេរ៉ាញ់វត្ថុបើកវេលុយដូលុយត្រូវនឹងធនាគារហ្នឹងកេងបែកទៅលិចចុះហ្នឹងល្អគឺទិសធាតុមាសតាក់ទងនឹងខាងពួករ៉ូស៊ីបែបបុកចំនួនធំធំតាក់ទងនឹងជីវលីគ្រឿងពេជ្រហ្នឹងកេងបែកទៅលិចចុះស្រាប់អីរិស័យរបស់គាត់កាលណាយើងគាត់រោនឹងមុខរបរនឹងត្រូវបាទន័យថាទិសខាងលិចគឺត្រូវរបស់គាត់ផ្ទះបែរមុខតលិចទៅកុំគិតថាផ្ទះបែរមុខតលិចហ្នឹងសយផ្ទះបែរមុខតលិចហ្នឹងមិនល្អអញ្ចឹងមិនមែនទេបាទចាផ្ទះបែរមុខតលិចបើរិស័យយើងត្រូវទិសខាងលិចផ្ទះបែរមុខតលិចគឺទិសហេងសម្រាប់យើងចាទិសខាងលិចគឺព្រះអាទិត្យលិចឃើញទេបាទលិចរៀងរាល់ថ្ងៃចាព្រះអាទិត្យរះពីកើតលិចទៅខាងលិចទៅចាហ្នឹងគឺទិសធាតុមាសទិសដែលបានលុយតកតងនឹងការrelax បោះបោះថាអ្នកដែលប្រឹងរោលុយមកនៅពេលដែលចង់បានសុបាយសុបាយឃើញទេទិញរបស់របរមកប្រើគឺទិញគ្រឿងអលង្ការគ្រឿងពេជ្រហ្នឹងហ្នឹងគឺទិសធាតុមាសឃើញទេចាកាលណាតែបែរមកតម្លៃអ្នកហ្នឹងគឺចិត្តចិត្តអីហៃសូចិត្តចិត្តសូរបស់ចិត្តចិត្តថាប្រើរបស់របរ brand brand អីចឹងណាចាតែផតទិសខាងលិចនឹងនឹងផ្ទះផតទៅទិសខាងលិចវិញអាហ្នឹងស្អប់brand brand វិញមានអ្វីតែជើងគឺរបស់ brand នៅអត់បានចាបាយលេចដូចគ្នាតែផ្ទះហ្នឹងផតឬក៏បិចបាទផតអត់ចូលរបស់ brand ទេបាទបាទសួរថានៅពេលដែលយើងមិនជឿលើហុងស៊ុយមិនចាំបាច់ជឿទេយល់ទេហុងស៊ុយមិនចាំបាច់ជឿទេរៀបទិសទាំង5ឲ្យត្រូវរៀបធាតអបថាយើងត្រូវមួយធាតឈើចាដូចក៏បន្ទប់យើងធាតឈើទៅបាទគេងបាយទិសធាតុឈើដែលទិសហេងធាតុឈើមានទិសហេងទិសសុយគេងចាំដល់ទៅកុំខ្វល់រឿងជឿឬមិនជឿបាទប៉ុន្តែនៅពេលដែលយើងនៅកន្លែងដែលហេងបន្ទប់ដែលយើងហេងការគិតរបស់យើងគឺគិតតើឲ្យយើងរោមុខលបណាដែលយើងដាក់ទុនទៅហេងហ្នឹងតកទុននឹងផ្ទះហុងសុយផ្ទះហុងសុយចុងក្រោយយើងអត់គិតថាយើងនឹងរោមុខលបហ្នឹងទេបាទប៉ុន្តែនៅពេលដែលយើងនៅផ្ទះហ្នឹងមុខរបរគឺមកច្រើនជាសះអកូនសះលោកកូនសាញ់ចាកូនសាញ់ខ្ញុំផ្សេងផ្សេងថាលោកជួយអីនៅនឹងនៅគៀកនឹងខ្ញុំអ្នកដែលផ្សេងផ្សេងទៀតនៅខាងសៀមរាបខាងឯងទាំងអស់បាទគាត់អត់នឹងគិតថាគាត់រោមុខរបស់ហ្នឹងឯងប៉ុន្តែនៅតែមានគេមកបបួលអញ្ចឹងណាច្រើនបើអ្នកនៅក្នុង member របស់ស្ថាប័នណាកូនសាស្ត្ររបស់ស្ថាប័នគាត់ដឹងច្រើនមុខរបស់គឺគាត់អត់មានកម្រងនឹងធ្វើតែគេហុចមកចឹងការរោមរបស់លៀនក៏មានដែរគាត់សក៏ថាពេលខ្លះអត់សឹងតែមិនជឿថាវាមានរឿងនឹងកើតឡើងចាចាំមិនខ្ញុំនិយាយថាខ្ញុំខែបំផុតគឺអតិពលរបស់ហងសុយចាបើយើងនៅផ្ទះដែលបាត់យើងបាត់យើងហ្មងបាទយើងប្រឹងប្រែងយើងស៊ូប៉ុន្តែយើងរស់លុយអត់សល់ទេហ្នឹងអត់ដល់បាច់ជឿឃើញទេ
មានជំនឿមួយណាដែលខ្ញុំនិយាយថារៀបហុងស៊ុយទៅការអុជធូបបន់ស្រន់ហ្នឹងអត់ទេអត់មានទាំងអស់ញៀវទាំងអស់ដែលខ្ញុំទៅរៀបហុងស៊ុយឲ្យទាំងអស់ខ្ញុំមិនដែលមានអីគេសួរថាអ្នកគ្រូទៅសានអីខ្លះសានអីសានទៅហ្នឹងទៅកុំឲ្យឆុងពណ៌បាទកុំឲ្យឆុងពណ៌ខ្ញុំខ្ជិលជាងគេគឺពណ៌ហ្នឹងហ្មងចាបាទអរគុណច្រើនអ្នកគ្រូឃើញថាកាន់តែជក់ចិត្តអារម្មណ៍ទៅសម្រាប់បងប្អូនទស្សនាកម្មវិធីថ្ងៃនេះហើយអ្វីដែលអ្នកគ្រូបញ្ជាក់លម្អិតហ្នឹងគឺនិយាយពីរឿងហុងស៊ុយវិជាសាស្ត្រមិនមែនជាអបិយជំនឿទេហើយហុងស៊ុយដែលអ្នកគ្រូលើកមកជម្រាបដល់បងប្អូនជាពិសេសអតិជនក៏ដូចជាគ្រូសាស្ត្របានអ្នកគ្រូទាំងអស់ហ្នឹងគឺរៀបតាមវិជាសាស្ត្រមិនមែនរៀបតាមអបិយជំនឿទេចា៎បាទអរគុណដល់វគ្គបន្តនឹងមានអ្វីដែលពិសេសបន្ថែមពីអ្នកគ្រូបន្តពីនេះពីកម្មវិធីសូមពេលសម្រាប់បន្តិចសិន